សេចក្តីប្រិមត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្សំចិត្តជាមួយនឹងបណ្ឌិតហារូសេឡាក្រោមវិចារណកថាឃ្លីស្ដីអំពីគលការនៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំលេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នីតិគលការជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទនេះជារឿងមួយចំនួនដែលព្រះជាម្ចាស់ស្អប់ព្រះកម្ពីទុំតំកើងចំពុក139ខ21 ឱព្រះយេហូវ៉ាអើយតើទូបង្គំមិនបានស្អប់អស់អ្នកដែលស្អប់ព្រះអង្គទេឬតើទូបង្គំមិនបានខ្ពើមអស់អ្នកដែលលើគៀនទាស់នឹងព្រះអង្គទេឬព្រះគម្ពីរដំណ្តំកាលជំពូក139ខ21ព្រៃមិនអ្នកស្ដាប់ចិត្តទីមេត្រីអ வை ដែលអ្នកស្រឡាញ់និងអ வை ដែលអ្នកស្អប់បើកសម្ដែងយ៉ាងច្បាស់អំពីអតច្ចរិកម្មរបស់អ្នកហើយអ្វីទៅគឺដោយសារតែអ្នកមិនអាចឈរគ្រប់គ្រងអ្វីមួយ ដោយមិនប្រឆាំងនឹងនៃផ្ទុយរបស់វានោះឡើយនៅពេលដែលអ្នកស្រឡាញ់ក្រុមគ្រួសាររបស់អ្នកនោះអ្នកនឹងឈរប្រឆាំងទោះនឹងអ្វីអ្វីគ្រប់យ៉ាងដែលគំរាមកំហែងដល់គ្រួសាររបស់អ្នកមិនខានជាច្រើនឆ្នាំមុនអ្នកនិពន្ធបົດគម្ពីរទំនុកតម្កើងបានសរសេរថាអឱព្រះយេហូវ៉ាអើយតើអទិបងគំមិនបានស្អប់អស់អ្នកដែលស្អប់ព្រះអង្គទេឬតើអទិបងគំមិនបានខ្ពើមអស់អ្នកដែលលើកគ្នាទាស់នឹងព្រះអង្គទេឬ ព្រះគម្ពីរទំនុកតម្កើងចំពោះ139ខ21បរិយភုមនេះបានស្អប់អ្វីដែលព្រះជាម្ចាស់ស្អប់ហើយស្រឡាញ់អ្វីដែលទ្រង់ស្រឡាញ់តើអ្នកគួរតែភ័យខ្លាចដែរឬទេដែលដឹងថាមានរឿងមួយចំនួនដែលព្រះជាម្ចាស់ស្អប់លោកអ្នកមិនគួរភ័យខ្លាចឡើយជាធម្មតាអ្នកនឹងប្រកាន់ខ្ជាប់ចំពោះអ្វីដែលអ្នកស្រឡាញ់និងស្អប់ហើយជាលទ្ធផលអ្នកអាចដូចជាលោកយូហានបាទីសនៅឯវាលរហោស្ថានចឹង ដែលចូលរួមជាមួយមនុស្សមួយក្រុមតូចដែលស្រែកប្រឆាំងនឹងអង្គភើអក្រក់ដូច្នេះសំណួរដែលយើងត្រូវសួរនោះគឺថាតើព្រះចិមម្ចាស់ស្អប់អអ្វីខ្លះទៅចម្លើយសម្រាប់សំណួរនេះអាចធ្វើឲ្យលោកអ្នកភញាក់បើអល់បានតាមពិតទៅបញ្ជីអង្គភើអអ្វីដែលព្រះចិមម្ចាស់ស្អប់មានច្រើនលឺពីអអ្វីដែលខ្ញុំអាចរៀបរាប់អស់នៅក្នុងនេតិគលការជីវិតនេះទៅទៀតប៉ុន្តែខាងក្រៅនេះគឺជាបញ្ជីមួយចំនួនអង្គភើអអ្វីដែលព្រះចិមម្ចាស់ស្អប់ ចំណុចទី1ដូចមានចែងក្នុងព្រះកម្ពីសភាសិទ្ធចម្ពោះ8ខ13ដូចនេះថាអ្នកគ្រប់កោតខ្លាចប្រអាចតែងតែស្អប់អំពើអក្រក់ភ្លៀមភ្លៀមអ្នកនឹងឃើញខ្លួនអ្នកឈនៅខាងមនុស្សមួយក្រុមតូចដែលសារតែមនុស្សភិកច្រើនេះពេលសពថ្ងៃមិនរវីរវល់ចម្ពោះអំពើអក្រក់ឡើយពួកគេនិយាយថាវាមិនមែនជារឿងខ្ញុំឡើយនៅពេលដែលពួកគេឃើញអំពើអក្រក់និងអំពើទុច្ចរិតនៅក្នុងពិភពលោក ហើយឲ្យត្រូវប្រឆាំងនឹងការអាក្រក់ទាំងនេះហើយបើអ្នកមិនធ្វើមិនអើពើទេនោះវានឹងអាចធ្វើឲ្យមានអារម្មណ៍មិនស្រួលក្នុងចិត្តគ្រូកងវិលជញ្ជិតអាឡម៉ងម្នាក់ធ្លាប់បានសរសេរថាពួកណាស៊ីសបានដេញចាប់ពួកសាជិវិសប៉ុន្តែគាត់មិនបានប្រឆាំងឡើយដោយសារតែគាត់មិនមែនជាសាជិវិសគាត់បាននិយាយថាបន្ទាប់មកពួកគេបានដេញចាប់ពួកអ្នកនយោបាយប៉ុន្តែគាត់មិនបានប្រឆាំងនឹងពួកគេឡើយ ដោយសារទឹកគាត់មិនមែនជាអ្នកនយោបាយបន្តមកទៀតគាត់បាននិយាយថាប៉ុន្តែនៅពេលដែលពួកគេបានដេញចាប់ខ្ញុំនោះគ្មាននរណានៅសោះដើម្បីប្រឆាំងនឹងពួកគេឡើយព្រះជាម្ចាស់មានបន្ទូថាយើងស្រឡាញ់សេចក្តីយុទ្ធធរយើងស្អប់ការលួចប្លន់និងអំពើទុច្ចរិតក្នុងព្រះកំពីអេសាយចំពុក61ខ8សពថ្ងៃនេះភៀកមិនអើពើ នឹងភាពមិនខ្វល់ខ្វាយបានធ្វើឲ្យមនុស្សជាច្រើននៅស្ងៀមទូម្បីជាពួកគេមើលឃើញអំពើទុច្ចរិតនៅតាមបੰដាសារារៀននៅតាមភូមិស្រុកនៅក្នុងជួររដ្ឋាភិបាលនៅកន្លែងធ្វើការហើយពួកគេធ្វើបែបនេះដោយសារតែគេគិតថាវាមិនមែនជារឿងរបស់ខ្ញុំឡើយហើយអ្នកមានអារម្មណ៍ខ្លាំងចង់និយាយចង់ការពារនៅពេលដែលអ្នកស្អប់នៅអ្វីដែលព្រះជាម្ចាស់ស្អប់ហើយស្រឡាញ់នៅអ្វី ដែលទ្រងស្រឡាញ់នៅក្នុងការគម្ពីអេម៉ូសមានប្រយោគដែលគួរចាប់រំមួយនៅពេលដែលព្រះជាម្ចាស់មានបន្ទូថាទ្រងស្អប់ខ្ពើមពិធីបុណ្យរបស់ពួកគេព្រះគម្ពីអេម៉ូសជំពូក5ខ21តើវាគួរឲ្យភញាក់ផ្អល់ដែរឬទេអត់ទេព្រះជាម្ចាស់មិនមែនជាព្រះដែលមិនចង់ឲ្យយើងមានអំណរសុបាយហើយមិនជួយចិត្តពិធីជប់លៀងដល់ល្អនោះឡើយទ្រងវិញតើជាព្រះដែលបង្កើតពិធីបុណ្យធំធំ នៅក្នុងព្រះកម្ពីសញ្ញាចាដែលមានទាំងការរួមច្រៀងការផឹកសបាយនិងការអបអសាទរអ្វីដែលត្រង់ប្រឆាំងនោះគឺជាការប្រែក្លាយពិធីបន់របស់គេទៅជាការផឹកសបាយជ្រលហូហេតហើយពេញដល់អំពើអបាយមុខនៅពេលដែលគេបានបំភ្លេចត្រង់ចោលហើយរុញត្រង់ទៅឯម្ខាងព្រីមនស្ដាប់ជាទីមេត្រីយើងនៅសល់គណិតដ៏សំខាន់មួយទៀតគណិតនេះក៏មានអំណាចផងដែរ ជាពិសេសតាក់ទងនឹងវប្បធម៌របស់យើងនាពេលសប្តាហ៍នេះនៅក្នុងប្រយោគដ៏ខ្លាំងខ្លាំងនិងចាក់ដោតព្រះជាម្ចាស់បានមានបន្ទូលថាត្បិតយើងស្អប់ការលះលែងគ្នានេះនេះហើយជាព្រះបន្ទូលរបស់ព្រះយេហូវ៉ាជាព្រះនៃសាសអេសរ៉ាអែលយើងក៏ស្អប់យ៉ាងនេះដែលឃ្លុំសម្ពឹតបំពាក់ខ្លួនដោយការច្រឡោតដែរនេះជាព្រះបន្ទូលរបស់ព្រះយេហូវ៉ានៃពួកពលបរិវាដូច្នេះចូលប្រយ័តចំពោះវិញ្ញាណរបស់អ្នកចុះកុំប្រព្រឹត្តចិត្តក្បត់ឡើយ ព្រះគម្ពីរម៉ាឡាគីជំពូក2ខ16តើអ្នកភញផ្អោលចំពោះការស្ដីប្រដៅខ្លាំងៗរបស់ទ្រូងនេះដែរឬទេការនេះប្រាប់យើងថាព្រះជាម្ចាស់ពិតជាមិនសប្បាយចិត្តសោះឡើយជាមួយមនុស្សជាច្រើននាពេលសពថ្ងៃដែលព្រិចថាព្រះជាម្ចាស់មិនក្រាន់តើជាព្រះដែលពេញដល់ក្តីស្រឡាញ់ប៉ុណ្ណោះទេប៉ុន្តែពួកគេក៏ព្រិចថាទ្រូងក៏ស្អប់រឿងមួយចំនួនដែលពេលខ្លះជារឿងដែលយើងមិនព្រមទទួលយកទៅទៀត បោលុកអ្នកស្រឡាញ់នៅអ្វីដែលត្រង់ស្រឡាញ់ហើយស្អប់នៅអ្វីដែលត្រង់ស្អប់នោះអ្នកនឹងរកឃើញថាចំនួនមនុស្សដែលឈរជាមួយអ្នកប្រហែលជាមានចំនួនតិចទេប៉ុន្តែអ្នកមាននៅប្រពိုးដពពេញដោយប្រជាសាដាមួយអង្គនៅខាងក្នុងអ្នកការដើរនៅក្នុងពន្លឺជាមួយព្រះជាម្ចាស់នោះប្រសារជាងការដើរនៅក្នុងទីងងឹតជាមួយមនុស្សដែលមិនប្រកាន់ខ្ជាប់នឹងសេចក្តីពិតសុជីវធម៌និងភាពយុត្តិធម៌ព្រោះថា មនុស្សម្នេញបោកជួយព្រះជាម្ចាស់តែងតែជិញជាចំនួន1ដល់ធំចេញិចសូមអគុណសូមព្រះប្រទានពរលោកអ្នកអាចអានបន្ថែមនៅក្នុងព្រះគម្ពីរយ៉ូហានជំពូក3ពីខ16ដល់ខ21 អ mb ាញ់មិញនេះប្រិយមិត្តតើបតបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិត Haro Sela ប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរក thonthien ផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើកពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org